អតីតអាដាមសនីសហរដ្ឋអាមេរិកម្នាក់បង្ហើបព័ត៌មានថាប្រសិនបើរបបលូពូទីនបើប្រណិប័តការសឹករហូតដល់ប្រើប្រាស់អាវុធនុយក្លេអ៊ែររឺអាវុធគីមីទៅលើទឹកដីអ៊ុយក្រែនគឺសហរដ្ឋអាមេរិកមានលទ្ធភាពក្នុងការបាញ់កំទេចមូលដ្ឋានទ័ពជើងទឹករបស់រុស្ស៊ីនៅសមុទ្រខ្មៅនិងបាញ់កំទេចនាវាចម្បាំងរបស់រុស្ស៊ីនៅសមុទ្រខ្មៅនោះហើយធ្វើដំណើរឆ្ពោះទៅរំដោះទឹកដីគ្រីមៀត្រឡប់មកវិញ អតីតអាដាមសនីសហរដ្ឋអាមេរិកម្នាក់ធ្លាប់ទទួលបន្ទុកបញ្ជាការនៃទ្វីបអឺរ៉ុបគឺអាដាមសនីបានហតបាននិយាយថាទីក្រុងមូស្គូទំនងនឹងមិនបាញ់ប្រហារអាវុធនុយក្លេអ៊ែរទៅលើអ៊ុយក្រែននោះទេតែទីក្រុងមូស្គូអាចនឹងបាញ់ប្រហារទៅលើប្រទេសជាសមាជិកអង្គការណាតូប្រយោជន៍ដើម្បីឲ្យពួកប្រចាំប្រទេសបញ្ឈប់ការជួយផ្គត់ផ្គង់អាវុធទៅប្រទេសអ៊ុយក្រែនប៉ុន្តែលោកប្រមានថាសហរដ្ឋអាមេរិកប្រកាសណាស់ នឹងមិនបិទភ្នែកមើលទៅលើសមាជិកណាតូណាមួយធ្លាក់ក្នុងសង្គ្រាមឈ្លានពានរបស់រុស្ស៊ីដោយប្រើអាវុធប្រឡាយលោកនេះទីគឺសហរដ្ឋអាមេរិកអាចនឹងឆក់ភ្លាមៗធ្វើសង្គ្រាមទ្រង់ទ្រាយធំដោយដំបូងត្រូវតែបាញ់កំទេចនាវាចម្បាំងរបស់រុស្ស៊ីនៅសមុទ្រខ្មៅហើយនាំទ័ពចូលទៅគ្រីមៀជាបន្ទាន់វាយកគ្រីមៀឲ្យបាននៅពេលនោះបោះមូលដ្ឋានកងទ័ពរបស់ខ្លួនយ៉ាងរឹងមាំ លោកបានបញ្ជាក់ទៀតថាប្រណិប័តការសឹកពេញទំហឹងផ្ទុះតែម្ដងនៅពេលនោះគឺសម្ព័ន្ធភាពរបស់ណាតូទាំងអស់ត្រូវធ្វើដំណើរឆ្ពោះទៅទីក្រុងមូស្គូតែម្ដងអដាមសនីឯកចូលនិវត្តដែលធ្លាប់ជាមេបញ្ជាការនៃកងទ័ពសហរដ្ឋអាមេរិកប្រចាំអឺរ៉ុបរូបនេះបានបញ្ជាក់ទៀតថាអាមេរិកនៅពេលនេះគ្រាន់តែត្រៀមក្នុងការធ្វើសង្គ្រាមជាមួយនឹងរុស្ស៊ីក្នុងកម្រិតនៃសមាជិកណាតូប៉ុណ្ណោះ ប៉ុន្តែអាមេរិកដូចជាពំទានត្រៀមក្នុងការទទួលយកសង្គ្រាមនៅក្លេអ៊ែរពីរុស្ស៊ីនោះទីលោកបានដាស់តឿនទៅទីក្រុងវ៉ាស៊ីនតោននិងមន្ទីរប៉ុងតាហ្គូតដូចនេះគឺក្រោយពីលោកទទួលបានព័ត៌មានពីប្រទេសរុស្ស៊ីមកថាលោកពូទីនកំពុងតែបង្កើនចំនួនកងទ័ពឲ្យខ្ពស់បំផុតព្រោះអាចបង្កើនទំហំនៃសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនហើយថានៅពេលនោះរុស្ស៊ីបារម្ភក្នុងការផ្ទុះសង្គ្រាមជាមួយនឹងណាតូដូច្នេះហើយ រុស្ស៊ីមានឧបករណ៍មួយក្នុងដៃដ៏រឹងមាំនោះគឺអាវុធនុយក្លេអ៊ែរលោកពូទីនបានថ្លែងថារុស្ស៊ីមានសមត្ថភាពគ្រប់គ្រាន់ក្នុងការធ្វើសង្គ្រាមទោះទ្រង់ទ្រាយធំប៉ុណ្ណាក៏ដោយហើយបើទោះជាមិនមែនត្រឹមតែទឹកដីអ៊ុយក្រែនក៏ដោយនោះក៏រុស្ស៊ីអាចធ្វើសង្គ្រាមបានដែរតែចុងក្រោយលោកប្រមានថាសង្គ្រាមដំណាក់កាលនោះគឺរុស្ស៊ីច្បាស់ណាស់នឹងប្រើអាវុធនុយក្លេអ៊ែរលោកពូទីនបានថ្លែងថាបច្ចុប្បន្
ដែលលើទឹកដីអ៊ុយក្រែនលោកពូទីនចោទថានៅពេលនេះកងទ័ពណាតូមានវត្តមានរួចទៅហើយនៅលើទឹកដីអ៊ុយក្រែនលោកថាវត្តមានរបស់កងទ័ពណាតូដែលនៅលើទឹកដីអ៊ុយក្រែននេះហើយដែលនាំឲ្យលោកមិនអាចបញ្ឈប់សង្គ្រាមបាននោះទេហើយថា អាវុធអ្វីដែរក៏លោកអាចប្រើបានដែរបើស្ថានភាពធ្ងន់ធ្ងរមិនអាចបញ្ឈប់សង្គ្រាមបាននោះទេហើយថា ចម្បាំងរបស់ខ្លួនយ៉ាងច្រើនសម្បើមវាកំទេចទីតាំងរចនាសម្ព័ន្ធយោធារបស់រុស្ស៊ីនៅគ្រប់ទីតាំងទាំងអស់ជាពិសេសគឺនៅតំបន់គ្រីមៀក្រោយពេលដែលទួលដំណឹងថាអាមេរិកនឹងបញ្ជូនប្រព័ន្ធមីស៊ីលវងប្រដាប់ការឆ្ងាយទៅឲ្យអ៊ុយក្រែនរកក៏បញ្ជូនគ្រាប់រ៉ុកកែតហេម៉ាស់វងប្រដាប់ការឆ្ងាយទៅឲ្យអ៊ុយក្រែននៅប្រមាណថ្ងៃនេះរុស្ស៊ីបានដកនាវាមួយទឹករបស់ខ្លួនចេញពីសមុទ្រខ្មៅជាបន្
ប្រឆាំងនឹងរុស្ស៊ីបានកំទេចមូលដ្ឋានទ័ពរបស់រុស្ស៊ីនៅសមុទ្រខ្មៅគឺនៅតំបន់គ្រីមៀបើនិយាយពីអាវុធនុយក្លេអែររបស់រុស្ស៊ីវិញគឺរុស្ស៊ីមានអាវុធនុយក្លេអែរដល់ទៅ 6,750 គ្រាប់ចំណែកសហរដ្ឋអាមេរិកមាន 5,500 គ្រាប់ប៉ុន្តែបារាំងនិងអង់គ្លេសក៏មានអាវុធនុយក្លេអែរផងដែរគឺពួកគេអាចមាន 300 គ្រាប់ ដំណាក់ការចុងក្រោយនេះឃើញថាស្ថានភាពសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននិងស្ថានភាពនៅរ៉ុបខាងកើតតានតឹងយ៉ាងខ្លាំងរុស្ស៊ីបានដាក់ពង្រាយទ័ពរបស់ខ្លួននៅជាប់នឹងប្រទេសជាច្រើននៃសមាជិកអង្គការ NATO
មូលដ្ឋានទ័ពដ៏រឹងមាំមួយរបស់រុស្ស៊ីគឺនៅកាលីនីនក្រាតដែលថ្មីៗនេះលោកពូទីនបានធ្វើទស្សនកិច្ចនៅតំបន់នោះដើម្បីត្រួតពិនិត្យស្ថានភាពទ័ពរបស់រុស្ស៊ី ហើយនៅលើដែនដីកាលីនីនក្រាតនោះគឺមានអាវុធទំនើបៗរបស់រុស្ស៊ីដាក់ពង្រាយរួចអស់ហើយជាពិសេសគឺប្រព័ន្ធមីស៊ីលអន្តរជាតិដែរប្រព័ន្ធមីស៊ីលទាំងនោះវាអាចរត់បានពី3000ទៅ4000គីឡូម៉ែត្រនោះរុស្ស៊ីដាក់ពង្រាយមីស៊ីលរយៈចម្ងាយឆ្ងាយនោះគឺមានមីស៊ីលសាតាំង 1សាតាំង 2និងមីស៊ីលសាមាតដែលវាអាចផ្ទុកក្បាលគ្រាប់នុយក្លេអ៊ែរបានទៀតផងបន្ថែមលើនេះរុស្ស៊ីបានបញ្ចេញយន្តហោះចម្បាំងជាច្រើនគ្រ
មានព្រំដែនជាប់នឹងអ៊ុយក្រែនយន្តហោះចម្បាំងរបស់រុស្ស៊ីនោះបំពាក់កបាលគ្របនឹងលីអែផងដែរនៅពេលដែលរុស្ស៊ីបង្ហាញអំពីសមត្ថភាពកងទ័ពនិងអាវុធរបស់ខ្លួនដល់ខ្លាំងនេះនាំឲ្យសហរដ្ឋអាមេរិកសម្រេចបញ្ជូនយន្តហោះ ធ្វើដំណើរចុះឡើងទៅជួបសមុទ្រនៃប្រទេសហ្វាំងឡង់គឺនៅក្នុងសមុទ្រខ្មៅបន្ថែមលើនេះអាមេរិកបានបញ្ជូនស-16ទៅដាក់បង្រីនៅលើទឹកដីប៉ូឡូញថែមទៀតទ័ពសហរដ្ឋអាមេរិកមាននៅប៉ូឡូញមាននៅលីទុយានីអេស្តូនីឡាត្វីហើយទ័ពរបស់អង់គ្លេសទ័ពរបស់បារាំងអាល្លឺម៉ង់ដែលជាប្រទេសធំៗនៃសមាជិកណាតូក៏មាននៅលើទឹកដីរបស់ប្រទេសទាំងនេះផងដែរប្រទេសទាំងអស់នេះសុទ្ធតែមានព្រំដែនជាប់នឹងរុស្ស៊ីជាប់នឹ
In the last year, our world has experienced great upheaval. A growing crisis in food insecurity, record heat, floods, and droughts, COVID-19, inflation, and a brutal, needless war. ក្នុងមហាសន្និបាតអង្គការសហប្រជាជាតិកាលពីថ្ងៃពុធលោកប្រធានាធិបតីអាមេរិកជូបៃដិនបានចាប់ប្រកាន់រុស្ស៊ីពីគំនិតចាក់កព៉ាត់និយមនិងព្យាយាមលុបបំបាត់ប្រទេសអ៊ុយក្រែនក្នុងនាមជារដ្ឋខណៈដែលទទួលថាសហរដ្ឋអាមេរិកមិនបានព្យាយាមដុតបញ្ឆេះជនលោះនោះទេមានតែកិច្ចសហប្រតិបត្តិការប៉ុណ្ណោះលោកបៃដិនក៏បានគាំទ្រការពង្រីកក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនិងកំណត់អំណាចវេតូសម្រាប់សមាជិកអចិន្ត្
ាគភពអង់គ្លេសនិងអេកឡង់ខាងជើងនិងសហរដ្ឋអាមេរិកលោកជូបៃដិននិយាយថារុស្ស៊ីបានបំពានដោយគ្មានការខ្មាស់អៀនទៅលើគោលការណ៍ស្នូលនៃធម្មនុញ្ញរបស់អង្គការសហប្រជាជាតិគ្មានអ្វីសំខាន់ជាងការហាមប្រាមដាច់ខាតទៅលើប្រទេសទាំងឡាយណាដែលដណ្ដើមយកទឹកដីនៃប្រទេសជិតខាងរបស់ពួកគេដោយប្រើកម្លាំងដែលចោទប្រកាន់ទីក្រុងមូស្គូពីការប៉ុនប៉ងលុបបំបាត់រដ្ឋអធិបតេយ្យមួយចេញពីផែនទីលោកក៏បានទទូចដែរថាគ្មាននរណាគំរាមកំហែងរុស្ស៊ីទេហើយថាលោកប្រធានាធិបតីវ្លាឌីមៀពូទីនបានគំរាមកំហែងដោយនុយក្លេអ៊ែរប្រឆាំងអឺរ៉ុបវិញហើយក៏បានបង្ហាញពីភាពប្រងើយកន្តើយនៃគ្មានការពិចារណាសម្រាប់ការទទួលខុសត្រូវនៃរបបមនុស្សសាយអាវុធនុយក្លេអ៊ែរនៅក្នុងសន្ទរកថាទៅកាន់ប្រជាជាតិផ្សាយតាមរយៈទូរទស្សន៍កាលពីពេលកន្លងទៅនោះក្រុមតេស្តសង្កេតជនជាទីមេត្រីលោកអ្នកកំពុងទស្សនានៅក្នុងកម្មវិធី BTV Top Story ទស្សនានៅព័ត៌មានអន្តរជាតិដែលលើកឡើងពីប្រតិកម្មរបស់ពិភពលោកចំពោះការប្រកាសកេណ្ឌកម្លាំងយោធារបស់រុស្ស៊ីដើម្បីបដិបត្តិការបន្តទៀតនៅក្នុងសង្គ្រាមជាមួយនឹងប្រទេសអ៊ុយក្រែនពិភពលោកបានប្រតិកម្មទៅនឹងការប្រកាសរបស់លោកពូទីនដែលជាប្រធានាធិបតីរបស់រុស្ស៊ីពីការកេណ្ឌកម្លាំងយោធាដើម្បីប្រយុទ្ធបន្តទៀតជាមួយនឹងប្រទេសអ៊ុយក្រែនដោយបាននិយាយថានេះវាមិនមែនជាការគំរាមនោះទេនៅក្នុងសន្ទរកថាតាមរយៈទូរទស្សន៍ទៅកាន់ប្រជាជាតិកាលពីថ្ងៃពុធលោកពូទីននិយាយថាលោកកំពុងការពារដែនដីទាំងឡាយរបស់រុស្ស៊ីហើយថាលោកខាងលិចចង់កំទេចប្រទេសនេះចោលលោកថារុស្ស៊ីនឹងប្រើគ្រប់មធ្យោបាយទាំងអស់ដែលអាចធ្វើបានដើម្បីការពារទឹកដីរបស់ខ្លួនលោកសឺជីស៊ូហ្គោរដ្ឋមន្ត្រីការបរទេសរបស់រុស្ស៊ីបានប្រាប់សារព័ត៌មានរដ្ឋថាគឺលោកពូទីននឹងមើលឃើញពីការបន្ថែមនៅកងកម្លាំងតបចំនួន300,000នាក់ទៀតដែលអំពាវនាវឲ្យចូលបម្រើយុទ្ធនាការយោធារបស់រុស្ស៊ីក្នុងប្រទេសអ៊ុយក្រែនប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បាននិយាយថាលោកមិនជឿថាពិភពលោកនឹងបណ្តោយឲ្យលោក Vladimir Putin ប្រើអាវុធនុយក្លេអ៊ែរនោះទេនឹងបានបដិញ្ញាបង្កើនការវាយលុករំដោះយកដែនដីរបស់អ៊ុយក្រែនមកវិញដែលត្រូវបានកងកម្លាំងរុស្ស៊ីដណ្តើមទៅនាពេលកន្លងប្រមុខសម្ព័ន្ធ NATO លោក Jens Stoltenberg ក៏បាននិយាយថាការកេណ្ឌកម្លាំងយោធារបស់លោកពូទីនគឺវោហាសាសនុយក្លេអ៊ែរដ៏គ្រោះថ្នាក់និងខ្វះការពិចារណាចំណែកមន្ត្រីក្រសួងការបរទេសរបស់ចក្រភពអង់គ្លេសលោកស្រី Jillian Gigan បាននិយាយថាសន្ទរកថារបស់លោកពូទីនគឺជាការបង្កើនក្តីបារម្ភនៃសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែននិងការគំរាមរបស់លោកមិនមែនជាការលេងសើចនោះទេមន្ត្រីជាន់ខ្ពស់មួយរូបរបស់សហរដ្ឋអាមេរិកវិញក៏បាននិយាយដែរថាសហរដ្ឋអាមេរិកកំពុងចាត់ទុកការគំរាមបើកចំហគ្មានការទទួលខុសត្រូវរបស់លោកពូទីនគឺជាការព្យាយាមប្រើប្រាស់អាវុធនុយក្លេអ៊ែរយ៉ាងពិតប្រាកដរីឯអនុអធិការបតីអាល្លឺម៉ង់លោក Robert Habeck គឺបាននិយាយថានេះគឺជារឿងដ៏អាក្រក់និងជាការដើរទៅលើផ្លូវខុសមួយទៀតពីរុស្ស៊ីដែលយើងត្រូវតែពិភាក្សាពីគ្រោះយោបល់ផ្ដោតទៅលើផ្លូវនយោបាយថាតើត្រូវឆ្លើយតបដោយរបៀបណាចំពោះការប្រកាសរបស់លោកពូទីននេះប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនបានប្រកាសកាលពីថ្ងៃពុធថាការឈ្លានពានរបស់រុស្ស៊ីទៅលើប្រទេសអ៊ុយក្រែនគឺជាការរំលោភបំពានលើសន្តិភាពពិភពលោកនិងមានបំណងចង់លុបបំបាត់វត្តមានរបស់អ៊ុយក្រែនលោកបានសម្ដៅចំចង់ទៅលើប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនគណៈដែលសង្គ្រាមបានឈានដល់ភាពតានតឹងជាថ្មីហើយលោកថានឹងឈរនៅក្នុងសាមគ្គីភាពដើម្បីប្រឆាំងទៅនឹងការឈ្លានពានលោកបៃដិនបានថ្លែងសន្ទរកថានៅមហាសន្និបាតអង្គការសហប្រជាជាតិតែប៉ុន្មានម៉ោងប៉ុណ្ណោះក្រោយពីលោកពូទីនបានលើកឡើងពីសង្គ្រាមនៅអ៊ុយក្រែននិងបានបញ្ជាក់ពីភាពធ្ងន់ធ្ងរនៃសង្គ្រាមត្រជាក់ស្របពេលលោកបៃដិនបានជាយាមគៀកអន្តរជាតិឲ្យចូលរួមនៅក្នុងការកាត់ផ្តាច់រុស្ស៊ីឲ្យនៅឯកោនិងដាក់ទណ្ឌកម្មលើរុស្ស៊ីលោកបៃដិនបានបញ្ជាក់ប្រាប់ស្ថាប័នអន្តរជាតិមួយនេះថាសង្គ្រាមនេះគឺជាអំពើដែលមិនចង់ឲ្យមានវត្តមានអ៊ុយក្រែននៅក្នុងនាមអ៊ុយក្រែនជារដ្ឋមានឯករាជ្យភាពនិងចង់លុបបំបាត់សិទ្ធិរបស់ប្រជាជនអ៊ុយក្រែនដូច្នេះនេះគឺជាអំពើមួយដែលគួរឲ្យភ័យខ្លាចជាទីបំផុតលោកបៃដិនបានហៅការឈ្លានពានរយៈពេលប្រមាណ7ខែមកនេះជាសង្គ្រាមដ៏ព្រៃផ្សៃនិងគ្មានការចាំបាច់ដែលរំលោភដោយឥតអៀនខ្មាស់នៃធម្មនុញ្ញអង្គការសហប្រជាជាតិលោកបន្ថែមថាលោកពូទីនបានអះអាងថាគាត់ត្រូវតែធ្វើសកម្មភាពព្រោះរុស្ស៊ីត្រូវបានគំរាមកំហែងក៏ប៉ុន្តែគ្មាននរណាម្នាក់ក្រៅពីរុស្ស៊ីនោះទេដែលស្វែងរកចំនួននេះសម្រាប់ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានលើកឡើងពីបញ្ហាប្រឈមដែលនៅចំពោះមុខនៅក្នុងនោះលោកចង់សង្កត់ធ្ងន់ទៅលើកិច្ចប្រឹងប្រែងរបស់លោកបៃដិនដើម្បីត្រួតត្រងដល់អ៊ុយក្រែននិងការដាក់ទណ្ឌកម្មទីក្រុងមូស្គូក្នុងសន្ទរកថារយៈពេល20នាទីលោកពូទីនបានព្រមានថាលោកអាចនឹងប្រើប្រាស់គ្រប់មធ្យោបាយទាំងអស់ដើម្បីដោះស្រាយបញ្ហានៅក្នុងករណីលោកមើលឃើញថាបូរណភាពទឹកដីរបស់រុស្ស៊ីមានគ្រោះថ្នាក់
ចំពោះការកេណ្ឌទ័ពលោកពូទីនបញ្យលថាពលរដ្ឋដែលស្ថិតនៅក្នុងបញ្ជីបំរុងអាចត្រូវកោះហៅឲ្យចូលជួកងទ័ពហើយអ្នកដែលមានបទពិសោធន៍ខាងយោធានិងខ្លាចជាគោលដៅនៃការធ្វើកំណែងទ័ពនេះលោកពូទីនបន្ថែមថាក្រិតចាំបាច់មួយបានចុះហត្ថលេខារួចទៅហើយនិងបានចូលជាធរមានការពីថ្ងៃពុធ រីឯលោកវ្លូឌីមៀរហ្សេលិនស្គីប្រធានាធិបតីអ៊ុយក្រែនបាននិយាយទៅកាន់អង្គមហាសន្និបាតតាមរយៈប្រព័ន្ធវីដេអូថារុស្ស៊ីសមនឹងទទួលការផ្តន់ទោសចំពោះអូក្រិដ្ឋកម្មប្រឆាំងទៅនឹងប្រទេសរបស់លោកហេតុនេះលោកថាគួរតែដកហូតសិទ្ធិអំណាចវេតូរបស់រុស្ស៊ីនៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលោកបានអំពាវនាវឲ្យបង្កើតតុលាការពិសេសមួយដើម្បីដាក់ទណ្ឌកម្មរុស្ស៊ីចំពោះទង្វើឈ្លានពានអ៊ុយក្រែនដែលនេ
ហាប្រឈមដែលនៅចំពោះមុខចំនួនដែលអូបន្លាយពេលជាច្រើនខែនិងភាពមិនប្រកបប្រជាខាងផ្នែកសេដ្ឋកិច្ចបានធ្វើឲ្យមេដឹកនាំពិភពលោកកំពុងចូលរួមក្នុងមហាសន្និបាតប្រចាំឆ្នាំអង្គការសហប្រជាជាតិមានការព្រួយបារម្ភជាខ្លាំងអគ្គលេខាធិការអង្គការសហប្រជាជាតិបានលើកឡើងថាពិភពលោកបច្ចុប្បន្នកំពុងតែជួបបញ្ហាប្រឈមជាច្រើនដូចជាសង្គ្រាមកង្វះស្បៀងអាហារនិងធម្មពលខណៈដែលការបែងចែកគឺមានកាន់តែខ្លាំងដូច្នេះលោកបានទទូចឲ្យមេដឹកនាំពិភពលោកសហការគ្នាដើម្បីដោះស្រាយបញ្ហាសកលទាំងនេះថ្លែងពីទីស្នាក់ការអង្គការសហប្រជាជាតិស្ថិតនៅក្នុងទីក្រុងញូវយ៉កនៃសហរដ្ឋអាមេរិកអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអង់តូនីយ៉ូ-ហ្គូតេរេសបានគូសវាសអំពីពិភពលោកដែលកំពុងជួបភាពចលាចលក្នុងពេលថ្លែងស្វាគមន៍ទៅកាន់មេដឹកនាំពិភពលោកនៃការបើកមហាសន្និបាតអង្គការសហប្រជាជាតិកាលពីថ្ងៃអង្គារលោកគូតេរេសបានរំលឹកពីបញ្ហាប្រឈមដូចជាសង្គ្រាមកង្វះខាតស្បៀងអាហារនិងធម្មពលលោកបានព្រមានថាពិភពលោកនេះកំពុងស្ថិតនៅក្នុងគ្រោះថ្នាក់និងភាពជាប់គាំងគណៈធម្មនុញ្ញអង្គការសហប្រជាជាតិនិងទស្សនៈតំណាងស្ថាប័នក៏ត្រូវបានរងផលប៉ះពាល់ផងដែរលោកបានរិះគន់ទៅដល់គណៈប្រតិភូដែលមានកាតព្វកិច្ចក្នុងការអនុវត្តការងារហើយនៅតែត្រូវជាប់គាំងនៅក្នុងភាពមិនប្រក្រតីជាសកលលោកគូតេរេសបានបន្ថែមថាការបែងចែកនៅតែមានខ្លាំងវិសមភាពមានកាន់តែធំហើយបញ្ហាប្រឈមក៏កាន់តែរីករាលដាលលោកថាគ្មានមហាអំណាចឬក្រុមណាមួយដែលអាចដោះស្រាយបញ្ហាតែឯងបានទេដូច្នេះលោកជំរុញឲ្យគ្រប់មេដឹកនាំទាំងអស់ត្រូវធ្វើការជាមួយគ្នាជាអ្វីដែលលោកហៅថាសម្ព័ន្ធភាពនៃពិភពលោកសម្រាប់ប្រធានាធិបតីទូគីលោករីសេតថៃយីបអេដូកិនលោកបានតាំងខ្លួនធ្វើជាអ្នកសម្របសម្រួលនៅក្នុងការចរចារវាងអ្នកការទូតរុស្ស៊ីនិងអ៊ុយក្រែនលោកថាសង្គ្រាមនឹងមិនទទួលបានជោគជ័យនោះទេហើយដំណើរការសន្តិភាពក៏មិនមានអ្នកចាញ់នោះដែរដែលលោកបានសង្កត់ធ្ងន់ពីសារៈសំខាន់ផ្នែកការទូតនិងការដោះស្រាយចំនួនតាមរយៈកិច្ចចរចាលោកប្រធានាធិបតីទូគីក៏បានលើកពីវិធីសាស្ត្រដែលអ្នកការទូតទូគីធ្វើការជាមួយមន្ត្រីអង្គការសហប្រជាជាតិដើម្បីសម្របសម្រួលនាំគ្រាប់ធញ្ញជាតិដែលជាប់គាំងនៅក្នុងកំពង់ផែអ៊ុយក្រែនចេញទៅផ្គត់ផ្គង់នៅក្នុងពិភពលោកបានដូច្នេះសំអាងទៅលើបទពិសោធន៍នេះលោកស្នើថារុស្ស៊ីអ៊ុយក្រែនអាចអនុវត្តវិធីសាស្ត្រស្រដៀងគ្នាដើម្បីបញ្ឈប់ការប្រយុទ្ធគ្នានៅជុំវិញរោងចក្រនុយក្លេអ៊ែរដែលធំបំផុតរបស់អឺរ៉ុបគឺរោងចក្រថាមពលនុយក្លេអ៊ែរ Zaporizhia នៅអ៊ុយក្រែនរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Anthony Blinken បានលើកសរសើរពីកិច្ចប្រឹងប្រែងរបស់ទូគីនិងគូសបញ្ជាក់ពីសារៈសំខាន់នៃការរក្សាកិច្ចព្រមព្រៀងដែលសម្របសម្រួលដោយអង្គការសហប្រជាជាតិតពន់តនឹងសង្គ្រាមដែលកំពុងបន្តនៅក្នុងប្រទេសអ៊ុយក្រែននេះលោក Zelensky ដែលជាប្រធានាធិបតីរបស់ប្រទេសអ៊ុយក្រែនគឺបាននិយាយថាមានឆ្លើយសឹកចំនួន215នាក់ត្រូវបានដោះដូរដោយរុស្ស៊ីជាមួយគ្នាទៅនឹងឆ្លើយសឹកនេះដែរទ្រតេសនិកជនជាទីមេត្រីប្រធានាធិបតីអ៊ុយក្រែននិយាយនៅថ្ងៃប្រហោះថាពលរដ្ឋអ៊ុយក្រែននិងប្រទេសចំនួន215នាក់ត្រូវបានដោះលែងដោយរុស្ស៊ីក្នុងការដោះដូរឆ្លើយសឹកនៅក្នុងសន្ទរកថារបស់លោក Zelensky និយាយថាឆ្លើយសឹក200នាក់ត្រូវបញ្ជូនត្រឡប់មកវិញដោយដោះដូរជាមួយនឹងលោក Victor Medvedchuk អតីតមេដឹកនាំគណៈបកប្រឆាំងគាំទ្ររុស្ស៊ីរបស់អ៊ុយក្រែននិងជាមនុស្សជិតស្និទ្ធរបស់លោកប្រធានាធិបតី Vladimir Putin ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky កាលពីថ្ងៃពុធបានថ្លែងអំណរគុណដល់ក្រុមអ្នកប្រយុទ្ធអង្គភាព Azov មួយចំនួនដែលត្រូវបានដោះលែងជាលទ្ធផលនៃការដោះដូរឆ្លើយសឹកជាមួយនឹងរុស្ស៊ីដែលប្រកាសកាលពីល្ងាចថ្ងៃពុធនិយាយទៅកាន់ក្រុមអ្នកប្រយុទ្ធដែលត្រូវបានដោះលែងនោះលោក Zelensky និយាយថាអ្នកបានធ្វើអ្វីគ្រប់យ៉ាងរួចហើយហើយអរគុណអ្នកគ្រប់គ្នាអ្នកធ្វើបានល្អហើយប្រទេសអ៊ុយក្រែនបានប្រកាសនៅព្រឹកថ្ងៃប្រហោះថាខ្លួនបានទទួលការដោះលែងពលរដ្ឋអ៊ុយក្រែននិងពលរដ្ឋបរទេសពីការឃុំឃាំងរបស់រុស្ស៊ីចំនួន215នាក់រួមទាំងក្រុមអ្នកប្រយុទ្ធរបស់អង្គភាព Azov ដែលបានការពាររោងចក្រដៃថែបត្រូវបានឡោមព័ទ្ធនៅទីក្រុង Mariupol អស់រយៈពេលជាច្រើនខែនោះលោក Zelensky បានបង្ហោះវីដេអូបង្ហាញពីមន្ត្រីម្នាក់ប្រាប់លោកអំពីការដោះលែងពលរដ្ឋជាការដោះដូរជាមួយមេដឹកនាំបកប្រឆាំង
ដែលគ្រប់គ្រងរុស្ស៊ីដោយលោក Victor និងមនុស្ស55នាក់ផ្សេងទៀតដែលត្រូវបានឃុំខ្លួនដោយអ៊ុយក្រែននោះមិនត្រឹមតែមានការថ្កោលទោសពីការកែនៅកម្លាំងនេះទេចំពោះមេដឹកនាំពិភពលោកដែលស្ថិតនៅក្នុងមហាសន្និបាតរបស់អង្គការសហប្រជាជាតិលើកទី77វិញក៏បានថ្កោលទោសចំពោះលោក Putin នៅក្នុងសង្គ្រាមដែលកើតឡើងបន្តរហូតដល់ខែទី7នៅក្នុងប្រទេសអ៊ុយក្រែនដែរការលុកលុយរបស់រុស្ស៊ីទៅលើអ៊ុយក្រែនបានឈានដល់ដំណាក់កាលកណ្ដាលនៅមហាសន្និបាតអង្គការសហប្រជាជាតិដោយប្រទេសអាល្លឺម៉ង់និងបារាំងក៏បានថ្កោលទោសចំពោះចក្រពត្តិនិយមរបស់ប្រធានាធិបតីរុស្ស៊ី Vladimir Putin ខណៈប្រទេសកាតា Senegal និងទូគីអំពាវនាវឲ្យមាននូវការចរចាសន្តិភាពជាបន្តហើយប្រទេស Lithuania ជំរុញឲ្យមានការបង្កើតនូវតុលាការឧក្រិដ្ឋកម្មសង្គ្រាមដើម្បីដាក់ទោសភាពឃោរឃៅរបស់ទី